សួរបងប្អូនថ្ងៃនេះខ្ញុំចុះមកមើលការងារមួយកន្លែងទៀតហើយនៅកន្លែង Steam Sauna ព្រោះអីនៅ Steam Sauna នេះឮចាស់គេថាវាមានបញ្ហាទៅលើអឺជញ្ជាំងហ្នឹងវាទី1វាក្តៅទី2ហ្នឹងវាមានបញ្ហាជ្រាបទឹកចេញហើយហូរចេញតាមព្រីភ្លើងអញ្ចឹងណាអញ្ចឹងហើយក៏ចូលមកឆែកឲ្យគាត់មើលដោះស្រាយបញ្ហាហ្នឹងហើយអញ្ចឹងកុំឲ្យខាតពេលយូរអឺចូលទៅឆែកហូរជាមួយខ្ញុំទាំងអស់គ្នានៅបន្ទប់ Steam Sauna ហើយកន្លែងគេបងប្អូនណាស្អាតមែនទែនគេរៀបចំបាន design គេគណមកគឺថាស្អាតមកហើយនៅក្នុងស្រស់ស្រីស្រីបងប្អូនបងប្អូនមើលការ decor គេតុបតែងគេបានស្អាតមែនទែនគឺមកហើយមានអារម្មណ៍ថាស្អាតនេះបងប្អូនឥឡូវខ្ញុំធ្វើតេស្តបើក steam ចូលហើយហើយអញ្ចឹងកំពុងតែតេស្តបញ្ហាវាហើយឥឡូវយើងទៅបើបន្ទប់មួយទៀតហ្នឹងហើយបងប្អូនហើយនេះបន្ទប់មួយទៀតហើយបញ្ហាទាំងអស់ហ្នឹងគឺយើងអាចដោះស្រាយបានហើយគឺបញ្ហា steam វាជ្រាបចូលអញ្ចឹងបងប្អូនអញ្ចឹងហើយវាធ្វើឲ្យ steam ហ្នឹងវាចេញចូលទៅក្នុងជញ្ជាំងហ្នឹងវាធ្វើឲ្យជញ្ជាំងទី1ក្តៅទី2អាចំហាយ steam ហ្នឹងវាប៉ះនឹងជញ្ជាំងវាអត់ដឹងចេញទៅណាវាទៅជាញើសយូរយូរទៅវាច្រើនហើយក៏វាចេញទឹកទៅជាចុងក្រោយសូមអរគុណ។